ញុំបាទអនុញ្ញាតជម្រាបសួរបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញដែលកំពុងស្វែងរកប្រភេទឡានលក្ខណៈជិះគ្រួសារបងប្អូនឡានបងប្អូនមកដល់ហើយបងប្អូនបាទបាទថ្ងៃនេះខ្ញុំបាទពំនាំប្រភេទឡានមួយគ្រឿងដែលថតជាវីដេអូឡាយចែកជូនបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញនិងតំបន់ផ្សេងផ្សេងដែលកំពុងតែស្វែងរកប្រភេទឡានលក្ខណៈឡានជិះគ្រួសារប្រភេទឡានទៀបឡានតូចបងប្អូនមកដល់ហើយបងប្អូនបាទបាទឥឡូវនេះខ្ញុំលំអិតបន្តិចពីប្រភេទឡាននេះបងប្អូនបាទឡាននេះគឺជាឡានម៉ាកតូចីតាកូរ៉ូឡាឆ្នាំ96ពណ៌ស្លាយបងប្អូនបាទរបៀបដូចស្លាយចាស់បងប្អូនបាទបាទស្លាយចាស់នៅគេហៅពណ៌ក្អែកបងប្អូនបាទឆ្នាំ96បាទឆ្នាំ96បាទពណ៌ក្អែកបាទឯកសាររបស់វាគ្រប់ទាំងអស់អត់មានខ្វះខាតទេបងប្អូនបាទឯកសាររបស់វាគ្រប់ទាំងអស់អត់មានខ្វះខាតទេបាទហើយផ្លាកលេខរបស់វានឹងភ្នំពេញ 2B1965 បងប្អូនបាទប្រភេទតូចីតាកូរ៉ូឡាឆ្នាំ96បងប្អូនណាបាទស្រស់ស្អាតមែនតើបងប្អូនណាបាទទឹកថ្នាំរបស់វានៅបានផែជា 70% ស្រិនបងប្អូនណាបាទនៅផែជា 70% ស្រិនបងប្អូនណាហើយឯកសាររបស់វាគ្រប់ទាំងអស់អត់មានខ្វះខាតទេបងប្អូនបាទឯកសាររបស់វាគ្រប់ទាំងអស់អត់មានខ្វះខាតទេហើយមានការតុបតែងរួចជាសាច់ហើយបងប្អូនណាបាទឡានខ្ញុំបាទបាទតុបតែងរួចជាសាច់បងប្អូនទិញយកទៅជិះមិនបាច់មានការតុបតែងទេបងប្អូនណាបាទខាងខ្ញុំរៀបចំតុបតែងជូនបងប្អូនទុកម៉ែឲ្យហើយបងប្អូនណាបាទហើយបងប្អូនដែលថាលេងនៅក្នុងបណ្ដា YouTube បងប្អូនកុំភ្លេចណាជួយចុចកន្លែងជាវឬមួយកន្លែងកណ្ដឹងកន្លែង Subscribe ដើម្បីផ្ដល់ព័ត៌មានបានឃើញឡានថ្មីថ្មីជាបន្តទៀតពី Channel ខ្ញុំបាទបងប្អូនណាបាទហើយបងប្អូនពេញចិត្តឆ្លាញ់បងប្អូនមកធ្វើតេស្តដល់កន្លែងឡានតល់ក៏បានដែរនៅខាងរាជធានីភ្នំពេញបងប្អូនណាឬមួយតាក់តងតាមលេខទូរស័ព្ទនៅក្រោមវីដេអូនិងតាមឆាតក៏បានដែរបងប្អូនបាទបាទហើយមានការតុបតែងរួចជាស្អាតហើយបងប្អូនបាទឡានហើយសម្បកកង់យ៉ាងនេះនៅស្អាតមែនតើបងប្អូនបាទអញ្ចឹងរបស់វាអែមមែនតើបងប្អូនណាបាទបាទយ៉ាងអែមមែនតើហើយចង្គៀងឡើងថ្មីឲ្យបងប្អូនណាបាទមានការតុបតែងចង្គៀងរៀបចំរួចជាស្អាតបងប្អូនណាបាទបាទហើយឡាននេះតម្លៃធូរថ្លៃទេបងប្អូនបាទធូរថ្លៃមែនតើឆ្នាំ96បងប្អូនណាបាទតែ3000ជាងទេបងប្អូនបាទតែ3000ជាងទេបងប្អូនបានជិះហើយបងប្អូនប្រភេទឡានតូយីតាកូឡាឆ្នាំ96បងប្អូនណាបាទតែ3000ជាងទេបងប្អូនឡាននេះបងប្អូនណាបាទបាទឥឡូវខ្ញុំនឹងថតប្លុកខាងក្នុងដើម្បីបងប្អូនពុកម៉ែមើលបានច្បាស់មែនតើពីប្រភេទឡានមួយគ្រឿងនេះបងប្អូនណាបាទបាទនេះខាងក្នុងរបស់វាបងប្អូនណាបាទខាងក្នុងរបស់វានិយាយទៅមានការតុបតែងរួចជាស្រេចអស់ហើយបងប្អូនណាបាទស្រស់ស្អាតមែនតើបាទមានការតុបតែងរួចជាស្រេចស្រោមពូកស្រោមអីនៅស្អាតទាំងអស់អត់មានបាក់បែកធ្លុះធ្លាយទេបងប្អូនអែមែនតើបងប្អូនណាបាទហើយតាប់លោតាប់អីក៏នៅស្អាតទាំងអស់អត់មានតាន់បាក់វាយខ្លាចធ្លុះធ្លាយទេហើយទីកើខាងលើក៏នៅស្អាតដែរអត់តាន់មានពុកបាក់រយេរយ៉ាយទេបងប្អូនស្រស់ស្អាតមែនតើបាទក្លោះក្លៀតរបស់វាក៏នៅស្អាតបងប្អូនណាបាទនេះស្រស់ស្អាតមែនតើហើយផ្នែកជញ្ជាំងជាប់នេះក៏នៅស្អាតដែរបងប្អូនអត់តាន់មានបាក់បែកទេបាទស្អាតទាំងអស់និយាយទៅបាទប្រដាប់ប្រដារបស់វានៅបានទាំងអស់អត់មានខ្វះខាតជ្រុងចំណុចណាមួយទេបងប្អូនបាទបាទនេះបងប្អូននេះបាទខាងក្រោយបងប្អូនណាបាទពូកខាងក្រោយនៅស្អាតទាំងអស់និយាយទៅស្រោមពូកស្រោមអីពណ៌ទឹកប៊ិចបងប្អូនណាបាទរៀបចំកាត់ហើយជាស្អាតជាងមុនបាទស្រស់ស្អាតមែនតើបងប្អូនណាបាទបាទឥឡូវខ្ញុំនឹងថតប្លុកខាងក្រោមដើម្បីបងប្អូនមើលច្បាស់មែនតើបងប្អូនណាបាទបាទនេះប្លុកខាងក្រោមបងប្អូនណាបាទប្លុកខាងក្រោយបងក្រោមបងប្អូនណាសាច់ដៃសាច់អីនៅខ្ចីញ៉ាញ់ទាំងអស់អត់មានខ្វះខាតទេបងប្អូនបាទសាច់ដៃសាច់អីអត់មិនតាន់មានធ្លុះធ្លាយទេបងប្អូនណាអែមែនតើបងប្អូនណាបាទអែមែនតើបាទឥឡូវខ្ញុំនឹងថតប្លុកខាងក្រោយបងប្អូនបាទនេះខាងក្រោយរបស់វាបងប្អូនបាទភ្លីរបស់វានៅស្អាតទាំងអស់បងប្អូននេះបាទភ្លីរបស់វានៅអែមទាំងអស់ភ្លីនៅស្អាតអត់មានតាន់ឡានបុកឡានតិចឡានស្គើទេបងប្អូនបាទភ្លីរបស់វានៅអែមបាទខាងស្ដាំបងប្អូននេះបាទខាងស្ដាំរបស់វាបាទភ្លីនៅខាងស្ដាំបាទបាទខាងស្ដាំក៏នៅស្អាតទាំងអស់ហើយនេះខាងខាងក្នុងបងប្អូននេះសាច់ដៃខាងក្នុងនៅស្អាតទៀតនៅស្អាតទាំងអស់ជំនឿជួបបងប្អូនទាំងម៉ែឡានអត់មានបុកឡានអត់មានប៉ះបងប្អូនណាបាទហើយនេះបាទកង់ស្គូវានៅអែមហើយមញ៉េសាប់ទៀតបងប្អូនណាបាទសាប់របស់វានេះបងប្អូនណាសាប់
บงโอนนะบาทเงยซับบงโอนนะบาทสะอาดเหมือนเต้นบาทประเภทโตจิตาโกลาชน้ำไก่ผมมวยบงโอนนะบาทบาทบงโอนในนึกตามมันเล่นบันดาลยูทูบบงโอนช่วยจัดกันหลายจิ้วหรือมวยกันหลายกันดังสกัดดำใบดอลปอนเหมือนปีกันจันแหนขยมบาทบานเคยร้านทำไมเจี๊ยบบันโตเตี้ยบงโอนนะบาทแล้วขยมนองทอปล็อกหางสั้นบงโอนบาทบ้านนี่เป็นล็อกคางสันบอกเวงปนบาทลำบอยเวนัสอาแต่งอ้อตอนเมียนควาตรองถึงเรนามูเจลานอ่ะเมียนบอกลานอ่ะเมียนปะของปนอ่ะบาทบาทแอร์มันแต้มบอกปนบาทกายล็อกเลียดคางน้องของไอ้นัสอาแต่งอ้อบาทแอร์มันแต้มบอกปนนะบาทอ้อตอนเมียนปะไปทะลุเคลียร์ที่กายเขามาสันบอกเวงคนนัสอาแต่งบอกปนนี่บาทนัสอาแต่งอ้อตอนเมียนรูเรือที่บอกปนสันบอกปนนะบาทสันบอกเวงบาทហើយបងប្អូនដែលថាលេបងប្អូននៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញពេញចិត្តស្រឡាញ់បាទបងធ្វើតេស្តដល់កន្លែងឡានតក៏បានដែរបងប្អូនណានៅខាងរាជធានីភ្នំពេញបងប្អូនណាបាទឡាននេះនិយាយទៅតម្លៃវាតែ 3,000 ជាងទេបងប្អូនបានឆ្នាំ96បងប្អូនបាទប្រភេទឡានស្អាតធានាជួលអត់មានបុកមានប៉ះបងប្អូនណាបាទឡានស្អាត 3,000 ជាងបងប្អូនណាបាទបាទហើយតម្លៃរបស់វាហ្នឹងខ្ញុំនឹងថតវីដេអូបញ្ចប់ខ្ញុំនឹងដាក់តម្លៃតាមក្រោយបាទសូមអរគុណនិងសូមជម្រាបលាបងប្អូនបាយបាយ